អក្សរាទៅណាទាំងព្រឹកហ្នឹងអក្សរា អូចេញទៅយកឡាននៅសៀមរាប នៅសៀមរាបចុះថាកម្មវិធីគេទៀតយកឡានឲ្យគេមែន យកឡាននេះឲ្យគេនៅព្រៃក្តាម យកឡានឲ្យគេនៅព្រៃក្តាមឡានអីគេឡានអីគេ កម្មម៉ារីស្ដាច់ឡានសនេះ កម្មរីស្ដាច់ឡានសបងប្អូនណានោះដាក់គូតឡានសគាត់នោះបើកឲ្យអីបាទបាទអញ្ចឹងការ free ជូននៅតែមានសម្រាប់អតិថិជនដែលមិនទៀមទាក៏ត្រូវតែដាក់ជូនដែរបាទព្រោះអីរដូវកាលចូលឆ្នាំខ្មែរហើយដាក់មកបាទហុយបងប្អូនហុយផ្សែងណាហុយផ្សែងណាបាទឥឡូវមកយកមកជូនភ្ញៀវដល់ស្ពានព្រែកតាមាក់ឲ្យបងប្អូនណាបងប្អូនខ្លះចេះតែឆ្ងល់ថាភ្ញៀវមិនក៏ចេះតែបាញ់លុយមកអញ្ចឹងអត់ខ្លាចឡានបុកកឡាប់កាត់តពុកច្រេះបដូរពណ៌អីទេអីហេតុអីក៏ក្លាហានម្លេះបាទមិនក្លាហានមិនបងប្អូនដោយសារបងប្អូនគាត់គាត់ទិញទៅបាទឡានមួយគ្រឿងទៅគាត់យកទៅសួរជាងទៅជាងថាអូឡាននឹងស្អាតណាឡានរបស់យល់ចិត្តមួយមួយញាក់សាច់ហ្មងបាទអញ្ចឹងហើយมันគាត់ទំនុកចិត្តនេះផ្ដើមឡើងពីគេប្រាប់គាត់ បងប្អូនគាត់ប្រាប់គាត់ឬក៏ជាងប្រាប់គាត់មិនមែនយើងអួតតែគេជឿយើងទេមនុស្សឥឡូវឆ្លាតឆ្លាតណាស់បងប្អូនណាបាទខាងមុខនោះស្ពានប្រែកក្តាមបាទមិនមែនយើងចេះតែអួតគេគេជឿយើងទេបងប្អូនណាតម្រាំអួតគេគេជឿហ្នឹងប្រើពេលរាប់ឆ្នាំណាបងប្អូនបាទអញ្ចឹងនៅក្នុងសបុតឡានយល់ចិត្តទាំងអស់គឺដាក់ថាធានាជូនការបុកកឡាប់កាត់តពុកច្រេះបដូរពណ៌ទំនុកចិត្តជាចម្បង បាទឥឡូវឃើញថាមកដល់ទីតាំងដែលគាត់តម្លាក់ map location ឲ្យខ្ញុំហើយបាទប្រហែលជាគាត់ហើយបាទបងដែលជាមន្ត្រី PM នេះបាទអូគឺគាត់មែនបងប្អូនណាគាត់មែនបាទយកមកជូនបងប្រុសណានៅខាងអីគេបង នៅខាងអឺព្រៃក្តាម តែក្តាមបាទអូជីអែមបងប្អូនអើយឡានមួយគ្រឿងនេះគាត់យកទៅមិនខកម្ដងទេបាទនេះបាទនេះនេះនេះបាទហ្នឹងហើយបងតោះបងឲ្យជួយបិទភ្លើងដមីទីបងបលីចាប់តោះថយក្រោយតិចបងបាទ បាទបងបាទថយក្រោយបន្តិចតោះបងជើញសុខសប្បាយបងហេងហេងបាទអរគុណបងអរគុណដែលជឿជាក់បងហេងហេងបងបាទទៅហើយបាទជាអានេះមកបាទយកជូនភ្ញៀវបាទនេះអូនិយាយមកគ្រឿងនេះមកគ្រឿងនេះចង់និយាយថាអ្នកទិញបានសំណាងហ្មងបងឥឡូវខ្ញុំឡើងទៅសៀមរាបណាចាំមើលខ្ញុំសាកសមត្ថភាពវាតិចយកឲ្យវឹកវើបន្តិចបាទយកឲ្យវឹកវើបន្តិចពុកទៅណាពុក ទៅសៀមរាប សៀមរាបហ៎ បាទទៅយកស្ដាច់ឡានឆ្លាម ទៅយកស្ដាច់ឆ្លាមមួយនៅខាងសៀមរាបបាទគេបើថាយ៉ាន់ដាក់កប់កប់ហ្មងឲ្យឡាននេះលេងស្អាតដល់បងប្អូនអើយបាទមើលគ្រឿងក្នុងគេបាទអានេះខ្ញុំលេងផ្ទាល់ដៃហ៎បាទខ្ញុំរៀបបន្ថែមឡើងកប់សេរីហើយណាបាទខ្ញុំរៀបបន្ថែមឡើងកប់សេរីតោះទៅជួបគ្នានៅសៀមរាប